សូមស្ដីលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI កិច្ចពិភាក្សាគ្នារវាងតំណាងគណៈបក្សសង្គ្រោះជាតិនិងតំណាងក្រសួងមហាផ្ទៃនៅរុស្ស៊ីលថ្ងៃនេះហាក់មិនមានផ្លែផ្កាជាដុំកំពូលអ្វីនោះទេបញ្ហាគឺភាគីទាំងពីរនៅតែបន្តខ្វែងគំនិតគ្នាទៅលើការជ្រើសតាំងក្បាលម៉ាស៊ីនថ្មីរបស់គណៈបកនិងពាក្យស្លោកនយោបាយបើតាមលោកអេងឆៃអៀងដែលជាអនុប្រធានគណៈបក្សសង្គ្រោះជាតិក្រសួងមហាផ្ទៃបានបញ្ជាក់ថាការធ្វើសមាជវិសាមញ្ញនិងលក្ខន្តិកៈរបស់គណៈបក្សសង
ាសជាការរៀបចំជួបដេវ៉ាន់សុគន្ធាការពិភាក្សាគ្នានេះគឺក្រសួងមកផ្ទៃតំណាងក្រសួងផ្ទៃបានបញ្ជាក់ប្រាប់មកខាងយើងខ្ញុំថាដំណើរការសម្បត្តិសម្ញនេះស្របច្បាប់ហើយការធ្វើវិសោធនកម្មលក្ខន្តិកៈរបស់គណៈបក្សប្រជាជាតិក៏មិនទាស់ទេទោះតែនឹងរឿងការជាតាំងបាម៉ាស៊ីនដឹកនាំរបស់គណៈបកហើយនឹងពាក្យស្លោករបស់គណៈបកហើយនៅក្នុងករណីនេះខាងយើងខ្ញុំក៏បានស្នើសុំឲ្យក្រសួងអប់រំនេះចេញលិខិតតាមរាមួនឲ្យច្បាស់ថាឲ្យចង់និយាយចាប់បានថាឲ្យក្រសួងអប់រំនេះប្រសិទ្ធលិខិតមកកុំឲ្យនិយាយទៅរឿងអវិជ្ជមានចង់ប្រាប់ថាសមាជគឺត្រូវហើយវិសាស្ត្រកម្មលក្ខន្តិកៈធ្វើត្រូវបន្តិចសម្រាប់ផ្សេងគេនៅអត់ទេឲ្យរឿងនេះគេនៅរសារជំហរនៃលិខិតរបស់គេដែរវារឿងបើនិយាយសូស្ដាប់ទៅសម្រាប់កិច្ចការផ្ទៃក្នុងគណៈបកដោយសមាគមមនុស្សឯកជនរបស់គណៈបកទេគេអត់មានរឿងទេប៉ុន្តែនៅនេះគឺសមាផ្ទៃនឹងគេបានចូលជ្រឹងម្ដងណាវិជ្ជានឹងកាត់យើងពិតត្រាំនឹងបាទចំណែកលោកប្រាក់សំអឿនជាអគ្គនាយកនៃអគ្គនាយកដ្ឋានរដ្ឋបាលរបស់ក្រសួងមហាផ្ទៃដែលបានជួបពិភាក្សាជាមួយនឹងតំណាងគណៈបក្សសង្គ្រោះជាតិវិញបានបញ្ជាក់ថាក្រសួងមហាផ្ទៃនៅមិនទាន់ទទួលស្គាល់ប្រធាននិងអនុប្រធានថ្មីរបស់គណៈបក្សសង្គ្រោះជាតិទេមិនតែប៉ុណ្ណោះក្រសួងមហាផ្ទៃបានស្នើឲ្យគណៈបក្សប្រឆាំងដោះស្រាយបញ្ហានេះនិងស្នើឲ្យផ្លាស់ប្ដូរពាក្យស្លោករបស់ខ្លួនថែមទៀតលោកវិជ្ជបណ្ឌិត DR Original ស្ថាបនិកមន្ទីរពេទ្យគុណធបុផាបានប្រកាសលាលែងពីតំណែងតាមរយៈសេចក្តីប្រកាសព័ត៌មានរបស់មន្ទីរពេទ្យចុះថ្ងៃទី28មីនាមូលហេតុដែលប្រកាសលាលែងឈប់នេះគឺដោយសារតែលោកវិជ្ជបណ្ឌិតកំពុងធ្លាក់ខ្លួនឈឺធ្ងន់និងកំពុងតែសម្រាប់ព្យាបាលនៅប្រទេសស្វីសលោក DR Original នឹងប្រគល់តំណែងទូនីតិទៅឲ្យលោកវិជ្ជបណ្ឌិត Peter Studer ដែលជាអនុប្រធានមន្ទីរពេទ្យនាពេលបច្ចុប្បន្នមន្ទីរពេទ្យគុណធបុផាមានបុគ្គលិកកំពុងតែបម្រើការងារចំនួន2500នាក់ទោះជាស្ថាបនិករូបនេះធ្លាក់ខ្លួនជាធ្ងន់យ៉ាងណាក៏ដោយក៏លោកនៅតែអះអាងថាមន្ទីរពេទ្យគុណធបុផាគ្រប់សាខាទាំងនៅភ្នំពេញនិងសៀមរាបនៅតែដំណើរការធម្មតាឆ្លៀតពេលនេះអេងគីមហុងសូមរំលឹកពីប្រវត្តិខ្លះៗនៃការកកើតមន្ទីរពេទ្យគុណធបុផានិងកិច្ចខិតខំប្រឹងប្រែងរបស់លោក Viad Richner ដូចតទៅលោកវិជ្ជបណ្ឌិតមេអារីឈ្នើមានវ័យ70ឆ្នាំគឺជាជនជាតិស្វីសដំបូងឡើយលោកបេតអារីឈ្នើបានធ្វើការឲ្យកាកបាទក្រហមប្រទេសស្វីសតែក្រោយមកលោកត្រូវបានបញ្ជូនមកកម្ពុជានៅក្នុងចន្លោះឆ្នាំ1974ដល់ឆ្នាំ1975តែលោកត្រូវបង្ខំចិត្តចេញពីប្រទេសកម្ពុជាវិញក្រោយខ្មែរក្រហមចូលកាន់កាប់ហើយនៅឆ្នាំ1991លោកបេតអារីឈ្នើបានត្រឡប់មកកម្ពុជាវិញនិងសុំឲ្យរដ្ឋាភិបាលសាងសង់មន្ទីរពេទ្យគុណធផាឡើងវិញបន្ទាប់ពីមន្ទីរពេទ្យនេះរងការបំផ្លិចបំផ្លាញមន្ទីរពេទ្យគន្ធបុប្ផាដែលពលរដ្ឋនិយមហៅជាទូទៅថាពេទ្យទេវតាដែលព្យាបាលកុមារខ្មែររាប់ម៉ឺនអ្នកក្នុងមួយឆ្នាំមួយឆ្នាំឥតគិតថ្លៃនោះរហូតមកដល់ពេលនេះមានអាយុកាល25ឆ្នាំហើយបន្ទាប់ពីដាក់ឲ្យដំណើរការនៅក្នុងឆ្នាំ1992មួយផ្នែកដើម្បីទ្រទ្រង់មន្ទីរពេទ្យគន្ធបុប្ផាដែលក្នុងមួយថ្ងៃចំណាយ120,000 ដុល្លារនោះលោកវិជ្ជបណ្ឌិតបេអារីឈ្នើបានសម្ដែងសិល្បៈតាមរយៈការលេងសូឡូឬកូតវីយូឡុងដើម្បីប្រមាណប្រមូលថាវិកាជួយទ្រទ្រង់មន្ទីរពេទ្យគន្ធបុប្ផាក្រៅពីនេះថាវិកាទ្រទ្រង់មន្ទីរពេទ្យគន្ធបុប្ផាបានមកពីរដ្ឋាភិបាលស្វីសផ្ដល់ជំនួយ4,000,000 ដុល្លារនៅរៀងរាល់ឆ្នាំរដ្ឋាភិបាលកម្ពុជាជិត10,000,000 ដុល្លារនៅរៀងរាល់ឆ្នាំ
ដោយក្នុងនោះនៅឆ្នាំ2015រដ្ឋាភិបាលបង្កើនថវិកាវិភាគទានជាសាច់ប្រាក់ចំនួន2លានដុល្លារអាមេរិកហើយឆ្នាំ2016រដ្ឋាភិបាលបង្កើនថវិកាវិភាគទានសាច់ប្រាក់រហូតដល់6លានដុល្លារដើម្បីជួយដល់មន្ទីរពេទ្យគន្ធបុប្ផាសូមបញ្ជាក់ថាក្រុមឆ្នាំ2016មន្ទីរពេទ្យគន្ធបុប្ផាបានចំណាយថវិកាអស់ជាង500លានដុល្លារនៅក្នុងការព្យាបាលកុមារកម្ពុជាហើយ21មួយឆ្នាំមកនេះមន្ទីរពេទ្យគន្ធបុប្ផាព្យាបាលកុមារចំនួន16,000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 ,
ក្រសួងហាផ្ទៃបានណែនាំដល់អាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀននិងមន្ត្រីមូលដ្ឋានត្រូវតែធ្វើយ៉ាងណាស្វែងរកការគាំទ្រពីប្រជាពលរដ្ឋម្ចាស់ផ្ទះសំណាក់ភោជនីយដ្ឋាននិងក្រុមហ៊ុនសហគ្រាសឯកជនផ្សេងៗទៀតឲ្យចូលរួមសហការជាមួយនឹងកងកម្លាំងសមត្ថកិច្ចដើម្បីបង្ក្រាបគ្រឿងញៀននៅតាមមូលដ្ឋានលោកបានបន្ថែមថាអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀននៅគ្រប់ជាន់ថ្នាក់
ដែលសម្រេចមួយកែសម្រួលនិងកំណត់ភារកិច្ចឲ្យលោកប៊ុនឈិនដែលជារដ្ឋមន្ត្រីស្ដីទីនៃគណៈរដ្ឋមន្ត្រីនៅក្នុងលិខិតដែលអ្នកសារព័ត៌មានទៅតែទទួលបានប៉ុន្តែបានចេញកាលពីថ្ងៃទី23នេះនោះលោកប៊ុនឈិនមានមុខនីតិជាច្រើនដែលសុទ្ធតែជាការងាររបស់លោកសុកអានអតីតរដ្ឋមន្ត្រីទទួលបន្ទុកទីស្ដីការគណៈរដ្ឋមន្ត្រីសូមអ្នកសារជូនព័ត៌មាន មានមុខនីតិជាច្រើនដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រគល់ឲ្យលោកប៊ុនឈិនដើម្បីជួយដោះស្រាយការងារប្រចាំថ្ងៃរបស់ប្រមុខរដ្ឋាភិបាលបន្ទាប់ពីមរណកាលរបស់លោកអបនាយករដ្ឋមន្ត្រីសុកអានការងាររបស់លោកប៊ុនឈិននេះពេលនេះគឺទទួលបន្ទុកប្រចាំការដោះស្រាយការងារប្រចាំថ្ងៃជំនួសលោកនាយករដ្ឋមន្ត្រីសម្របសម្រួលកិច្ចការសម្រាប់គណៈរដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីនិងបណ្ដាអបនាយករដ្ឋមន្ត្រីក្រៅ
ហើយលោកប៊ុនឈិនក៏ទទួលសិទ្ធពីលោកនាយករដ្ឋមន្ត្រីនៅក្នុងការពិនិត្យនិងសម្រេចលើការងារច្រកចេញចូលតែមួយនៃក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាប៉ុន្តែការងារនេះលោកប៊ុនឈិននឹងសុំការណែនាំឬក៏ការសម្រេចពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើការងារណាដែលមានវេទយន្តភាពខ្ពស់បន្ថែមពីការងារខាងលើលោករដ្ឋមន្ត្រីស្ដីទីរូបនេះ នឹងទទួលសិទ្ធពីលោកនាយករដ្ឋមន្ត្រីនៅក្នុងការតាមដានសម្រេចឬសំណើសុំកូននឹងការលាសញ្ជាតិហើយដោយឡែកការងារចាស់របស់លោកគឺការដឹកនាំអាជ្ញាធរជាតិដោះស្រាយទំនាស់ដីធ្លីក៏ស្ថិតនៅក្រោមការគ្រប់គ្រងរបស់លោកដដែលហើយលោកប៊ុនឈិនក៏នឹងទទួលបន្ទុកការងារដឹកនាំផ្ទាល់លើក្រមប្រឹក្សានិច្ច្បាប់និងការងាររៀបចំឆ្លើយតបទៅនឹងសំណួររបស់សមាជិករដ្ឋសភាដែលស្របតាមនីតិវិធីច្បាប់ហើយចុងក្រោយ ការងាររបស់លោកគឺការជួយលោកនាយករដ្ឋមន្ត្រីនៅក្នុងការបង្ការការទប់ស្កាត់និងប្រឆាំងអំពើពុករលួយគួរបញ្ជាក់ថាលោកប៊ុនឈិនដែលធ្លាប់ជាអបនាយករដ្ឋមន្ត្រីប្រចាំការត្រូវបានរដ្ឋាភិបាលតែងតាំងទៅជារដ្ឋមន្ត្រីស្ដីទីទទួលបន្ទុកទីស្ដីការគណៈរដ្ឋមន្ត្រីនៅថ្ងៃទី16ខែមីនាក្រោយមរណកាលរបស់លោកសុកអានកាលពីថ្ងៃទី15មីនាកន្លងទៅ សូមរំលឹកផងដែលថារដ្ឋាភិបាលកម្ពុជាក៏ទើបតែបានផ្ទេរអាជ្ញាធរនិងគណៈកម្មការចំនួន5ឲ្យចូលទៅក្រោមស្ថាប័នក្រសួងនីមួយៗវិញនៅក្នុងនោះមានអាជ្ញាធរអប្សរានិងអាជ្ញាធរព្រះវិហារត្រូវទៅនៅក្រោមការគ្រប់គ្រងរបស់ក្រសួងវប្បធម៌ដោយឡែកគណៈកម្មការគ្រប់គ្រងផ្លូវដែកត្រូវផ្ទេរទៅឲ្យនៅក្រោមការគ្រប់គ្រងរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនចំពោះក្រមប្រឹក្សាគណៈវិស្វកម្មកម្ពុជានឹងត្រូវប្រគល់ឲ
ក្រសួងការងារ ថ្លែងនៅក្នុងឋានៈជាពលរដ្ឋខ្មែរម្នាក់លោកសំរងស៊ីបានបន្តអះអាងថាលោកកឹមសុខានិងសំរងស៊ីជាមនុស្សតែមួយជាដៃគូស្លាប់រស់ហើយនឹងមិនបែកគ្នាដាច់ខាតរួមគ្នាជានិច្ចដើម្បីឲ្យបក្សសង្គ្រោះជាតិទទួលជ័យជំនះនេះបើតាមវីដេអូសកម្មភាពរយៈពេល7នាទីដែលបង្ហោះនៅលើ ថាបើទោះបីជាមានការខ្វែងគំនិតគ្នាបន្តិចបន្តួចរឿងបុគ្គលរឿងតំណែងតែទាំងអស់នេះមិនសំខាន់ទេប្រៀបធៀបទៅនឹងផលប្រយោជន៍ជាតិនិងអាយុជីវិតជាតិ
នេះពេលខាងមុខនេះគ្រប់ម្ចាស់យានយន្តទាំងអស់ដែលមិនទាន់កាត់ឈ្មោះកម្មសិទ្ធិនិងត្រូវរងការផាកពិន័យឬត្រូវបញ្ជូនទៅតុលាការបើមិនទាន់កាត់ឈ្មោះនេះបើតាមគេហទំព័រអគ្គស្នងការនគរបាលជាតិដែលបានស្រង់សម្ដីលោកឧត្តមសេនីយ៍ឯកហ៊ុនចាន់អគ្គស្នងការរងនគរបាលជាតិដែលបានថ្លែងនៅថ្ងៃទី23មិនិនាលោកបញ្ជូលបន្ថែមថានេះពេលខាងមុខនេះការផាកពិន័យបាត់ល្មើសចរាចរណ៍គឺទៅតាមស្លាកលេខយានយន្តហើយវិក័យប័ត្រនិងផ
ដែលត្រូវមានការផាកពិន័យហើយតម្រូវការកាត់ឈ្មោះម្ចាស់យានយន្តបានមិនដូច្នេះទេនឹងត្រូវមានការផាកពិន័យឬក៏ត្រូវបញ្ជូនទៅតុលាការឬការមិនកាត់ឈ្មោះនៅពេលដែលមានច្បាប់អនុម័តពីអន្តរក្រសួង ស្ត្រីរងគ្រោះបីអ្នកដែលត្រូវមេខ្យល់បោកបញ្ឆោតទៅរៀបការជាមួយនឹងបុរសជនជាតិចិននៅក្នុងប្រទេសចិនត្រូវបានស្ថានអគ្គកុងស៊ុលកម្ពុជាជួយសង្គ្រោះនិងរៀបចំដំណើរនិវត្តន៍តាមច្រកទ្វារអន្តរជាតិបាវិតមកបាយត្រឡប់មកដល់កម្ពុជាវិញហើយនៅព្រឹកថ្ងៃពុធនេះតាមក្រសួងការបរទេសកម្ពុជាចេញផ្សាយនៅថ្ងៃទី23មីនានេះស្ត្រីរងគ្រោះទាំងបីអ្នកគឺមកពីខេត្តតាកែវព្រៃវែងនិងកណ្ដាលត្រូវបានមេខ្យល់បោកបញ្ឆោ
ដែលមានមិនដឹងផ្ដាំនយោបាយបណ្ដាថ្នាក់ដឹកនាំប្រទេសជាសមាជិកសម្ព័ន្ធអារ៉ាប់ត្រូវជួបជុំគ្នាចាប់ពីថ្ងៃពុធទី 23 ប្រាំបួនមីនានៅប្រទេសយ៉ូដានីដើម្បីបើកជំនួបកម្ពុជាប្រចាំឆ្នាំរបស់ខ្លួនជំនួបកម្ពុជាដល់សម្ញតាមទម្លាប់ជាលើកទី 23នេះត្រូវផ្ដល់សំខាន់ទៅលើសង្គ្រាមនៅក្នុងតំបន់និងការប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មនិយមជីហាតដែលហាក់ដូចជាគ្មានអ្នកបំបែកបានសោះឡើយអ៊ីមសុ
ចំនួន16ប្រទេសផ្សេងទៀតក្នុងចំណោមសមាជិកសម្ព័ន្ធអារ៉ាប់ទាំង28ទីបានបង្ហាញខ្លួននៅក្នុងចំនួនកម្ពូលប្រចាំឆ្នាំលើកទី23ថ្ងៃនេះនៅប្រទេសយ៉ូដានីអមដោយវត្តមានរបស់ដំណាពិសេសអង្គការសហប្រជាជាតិទទួលបន្ទុករដ្ឋស្រាយវិបត្តិស៊ីរីផងនិងអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអង់តូនីយ៉ូគីតេផង របៀបវារៈនៃជំនួបត្រូវផ្ដោតសំខាន់ទៅលើសង្គ្រាមនិងជំនួសនៅស៊ីរីការប្រយុទ្ធប្រឆាំងនឹងក្រុមជីហាតអង្គការរដ្ឋអ៊ីស្លាមនិងឯកេដាននៅស៊ីរីនិងអ៊ីរ៉ាក់ក៏ប៉ុន្តែវិបត្តិនៅយេម៉ែននិងនៅលីប៊ីព្រមទាំងជំនួសដ៏រ៉ាំរ៉ៃគ្មានច្រកចេញរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនក៏មិនបានត្រូវមើលរំលងដែរការពីថ្ងៃច័ន្ទដានសប្តាហ៍ប្រធានសម្ព័ន្ធអារ៉ាប់ដែលជាអ្នកដឹកនាំជំនួបប្រជ
ក្នុងប្រវត្តិសាស្ត្រថ្មីចុងក្រោយនេះសេរីប្រទេសពាក់ព័ន្ធដោយផ្ទាល់មិនបានចូលរួមនៅក្នុងចំនួនប្រចាំឆ្នាំនេះទេព្រោះបានបាត់បង់អាសនៈនៅក្នុងសម្ព័ន្ធអារ៉ាប់តាំងតែពីឆ្នាំ2016 ក៏ប៉ុន្តែសម្រាប់ក្រុមអ្នកវិភាគនយោបាយចំនួនកំពូលឆ្នាំនេះក៏ដូចជាឆ្នាំមុននឹងគ្មានអភិនិហាអ្វីទាំងអស់ហើយក៏គ្មានលោយការភ្ញាក់ផ្អើលគេក៏មិនរងចាំដែរលទ្ធផលដុំកំពួនប្រសូតចេញពីជំនួបលើកនេះពីព្រោះសម្ព័ន្ធអារ៉ាប់មានភាពប្រឆាផ្ទៃក្នុងយ៉ាងខ្លាំងហើយបែកខ្ញែកជាក្រុមច្រើនច្រើនពេក ដូច្នេះសម្ព័ន្ធអារ៉ាប់ពិតជាមិនអាចដោះស្រាយវិបត្តិដែលកំពុងអង្រួនតំបន់ដើមមកពីបានឡើយលោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានប្រមានរួចហើយថាកាលណាប្រទេសអារ៉ាប់បែកខ្ញែកគ្នាប្រទេសផ្សេងនឹងចូលលូកដៃធ្វើអន្តរាគមន៍រួចបង្កឲ្យមានអស្ថិរភាពសម្រួលឲ្យមានវិបត្តិកាន់តែធ្ងន់ធ្ងរហើយពួកភេរវៈនិយមកាន់តែបានដៃសូមបញ្ជាក់ថាសម្ព័ន្ធអារ៉ាប់មានសាមគ្គីភាពតែសម្បកក្រៅ ជោគដានីសង្ឃឹមថាស្ដេចមហាមេតប្រាំមួយរបស់ម៉ារ៉ុកនឹងយាងចូលមកប្រជុំដែរនៅក្នុងឆ្នាំនេះ យើងងាកមកនិយាយពីប្រទេសអង់គ្លេសនៅថ្ងៃនេះជាថ្ងៃដែលអង់គ្លេសជូនដំណឹងជាផ្លូវការទៅសហភាពអឺរ៉ុបពីការដកសមាជិកភាពនៅថ្ងៃអង្គារមិនសូមមានលោកស្រីនាយករដ្ឋមន្ត្រីអង់គ្លេសធេរេសាមេបានចុះហត្ថលេខាលើលិខិតសុំលាលែងជាផ្លូវការពីអឺរ៉ុបសម្បត្តិនេះនឹងផ្ញើទៅដល់ដៃលោកប្រធានក្រុមប្រឹក្សាអឺរ៉ុបនៅថ្ងៃពុធនេះទៅតាមមេត្រាទី 56ឆ្នាំហើយនេះគឺជាលើកទី1នៅក្នុងប្រវត្តិសាស្ត្រអឺរ៉ុបដែលប្រទេសសមាជិកមួយបានសម្រេចចិត្តដើរចេញពីអឺរ៉ុបបន្ទាប់ពីរួមរស់ជាមួយគ្នាអស់ជាច្រើនឆ្នាំតើអឺរ៉ុបនឹងទៅជាយ៉ាងណាបើគ្មានអង់គ្លេសហើយតើអង់គ្លេសនឹងរួមបានយ៉ាងម៉េចបើគ្មានទីផ្សារអឺរ៉ុបយើងនឹងត្រឡប់មកនិយាយពីរឿងនេះម្ដងទៀតនៅក្នុងនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនាពេលបន្តិចទៀតនេះដែលមានបាត់អន្តរកម្មព
ចិនបានចុះហត្ថលេខាជាមួយនឹងហ្វីលីពីនជួបគ្នាជាលើកដំបូងនៅខែឧសភាខាងមុខដើម្បីពិភាក្សាគ្នាអំពីយន្តការបើកកិច្ចចរចាទ្វេភាគីតាក់ទងទៅនឹងចំនួននៅសមរជិនខាងត្បូងនេះបើតាមសេចក្តីជូនដំណឹងរបស់អ្នកនាំពាក្យក្រសួងការបរទេសចិននិងរបស់មន្ត្រីហ្វីលីពីនហ្វីលីពីនដែលពីមុនមកក៏ដូចជាបណ្ដាប្រទេសនៅក្នុងតំបន់អាស៊ានផ្សេងទៀតតែងតែទាមទារចរចាជាមួយនឹងចិននៅក្នុងក្របខ័ណ្ឌពហុភាគីជាជាងទ្វេភាគីអ៊
ចិនជាអ្នកខុសដែលចង់គ្រប់គ្រងតំបន់ដែនសមុទ្រចិនកាន់ត្បូងតែម្នាក់ឯងតែក្រោយពីលោកលីតាក់ទេបានឡើងកាន់អំណាចក្រុងម៉ានីលមិនខ្វល់នៅសាលក្រុមអន្តរជាតិមួយនេះទៀតទេនឹងបានរត់ខុសទៅរកពេលកាំងដើម្បីបាត់ចំណេញប្រតិកម្មនឹងវិនិយោគការក្រឡាប់ប្ដូរទិសនយោបាយទៅអបចិនបានផ្ដល់លទ្ធផលថ្មីមួយទៀតនៅថ្ងៃនេះនោះគឺសំណើជួបពិភាក្សាធ្វើភាគីនៅខែឧសភាខាងមុខដោយគ្មានលក្ខខណ្ឌ ចិននឹងហ្វីលីពីនបានសម្រេចចិត្តរសារកិច្ចចរចាមិត្តភាពស្ដីអំពីចំនួននៅក្នុងសមុទ្រចិនខាងត្បូងនេះគឺជាសម្ដីរបស់អ្នកនាំពាក្យក្រសួងការបរទេសចិនទៅកាន់អ្នកសារព័ត៌មានក្នុងពេលពីគ្រូពិភាក្សាការទូតជាលើកទី20ខែពីខែមករាប្រទេសទាំងពីរបានប្រឹងប្រែងបង្កើតយន្តការពីគ្រោះទ្វេភាគីស្ដីអំពីវិបត្តិនៅសមុទ្រចិនខាងត្បូងដែលជាឈ្នន់ឈ្មោះទៅសម្រេចការជជែកស្ដីអំពីផលប្រយោជន៍រួមនិងការពង្រឹងបន្ថែមកិច្ចសហប្រតិបត
ចិនបានអញ្ជើញឈ្មោះសម្បត្តិហ្វីលីពីនដើម្បីដោះស្រាយចំនួនឲ្យបានសមស្របនឹងបង្កើតបរិយាកាសល្អសម្រាប់សម្រួលដល់កិច្ចសហប្រតិបត្តិការទ្វីបភាគីនិងអភិវឌ្ឍមានលំនឹង សូមបញ្ជាក់ថាចិនតែងតែប្រាថ្នាចង់បានណាការចរចាទ្វីភាគីនៅក្នុងវិបត្តិសមុទ្រចិនខាងត្បូងតែពីមុនមកបណ្ដាប្រទេសជិតខាងជាប់ចំនួនជាមួយចិននៅក្នុងបញ្ហានេះរាប់ទាំងហ្វីលីពីនខ្លួនឯងផ្ទាល់តែម្ដងផងតែងតែជ្រើសរើសការចរចាពហុភាគីដើម្បីឲ្យមានទំនួនខ្លាំងសម្រាប់ដាក់សម្ពាធលើចិនពេលខ្លះដែលហេតុតែបញ្ហាសមុទ្រចិនខាងត្បូងនេះចំនួនកំពូលអាស៊ានត្រូវបរាជ័យដោយមិនអាចចេញសេចក្តីថ្លែងការណ៍រួមបានក៏ប៉
ដែលមានបំណងទប់ស្កាត់ការផ្លាស់ប្តូរអាកាសធាតុលោកត្រាំបានថ្លែងថាការសម្រេចនេះនឹងបញ្ចប់សង្គ្រាមឈ្ងន់ថ្មនិងបាត់បញ្ញត្តិដែលសម្លាប់ដល់ការងារជាច្រើនក្រុមអ្នកជំនួយជាច្រើនបានសរសើរការផ្លាស់ប្តូររបស់រដ្ឋបាលរបស់លោកត្រាំប៉ុន្តែក្រុមអ្នកការពារបរិស្ថានបានថ្កោលទោសការសម្រេចនេះដូច្នេះនៅក្រៅសេតវិមាន មានអ្នកតវ៉ារាប់រយនាក់បានប្រមូលផ្ដុំគ្នាដើម្បីបង្ហាញពីការមិនពេញចិត្តចំពោះការបញ្ជាចេញប្រតិបត្តិការនេះប្រទេសចិននៅថ្ងៃពុធនេះបានថ្លែងថារដ្ឋាភិបាលចិនបានឃុំខ្លួនសកម្មជនសិទ្ធិមនុស្សតៃវ៉ាន់ម្នាក់ដែលបានបាត់ខ្លួនអំឡុងទស្សនកិច្ចនៅភៀអាគ្នេយ៍នៃទីក្រុងយូហៅប្រទេសចិនការអះអាងនេះធ្វើឡើងនៅមួយថ្ងៃបន្ទាប់ពីភរិយាសកម្មជនសិទ្ធិមនុស្សរូបនេះបានថ្លែងថាប្តីរបស់លោកស្រីបានឃុំខ្ល
ត្រូវបានរកឃើញថាស្លាប់នៅក្នុងពោះថ្លាន់មួយក្បាលនៅថ្ងៃពុធនេះបាទតាមរបាយការណ៍ពីប៉ូលីសមូលដ្ឋានលោកអាក់បាអាយុ២៥ឆ្នាំបានបាត់ខ្លួនកាលពីថ្ងៃអាទិត្យនៅលើកោះស៊ុលវ៉ាវេស៊ីបន្ទាប់ពីប្រមូលផលបឹងប្រេងបន្ទាប់ពីការស្រាវជ្រាវប៉ូលីសសង្ស័យថាពោះថ្លាន់ដ៏ធំមួយដែលមានបណ្ដោយ7ម៉ែត្របានលេបបរិសុទ្ធនៅពេលដែលពលរដ្ឋចាប់ពោះថ្លាន់ដើម្បីវះពោះមើលក៏បានឃើញសម្បរបស់បរិ
ប្រធានាធិបតីបារាំងហ្វ្រង់សូវីយ៉ុងបានថ្នាក់ក្រោមការស៊ើបអង្កេតជាផ្លូវការកាលពីដើមខែមិនិនាជុំវិញករណីខ្លែងបន្លំការងារជាច្រើនភរិយារបស់លោកវីយ៉ុងបានចំណាយពេលពេញមួយថ្ងៃពុធនេះដើម្បីឆ្លើយនឹងសំណួររបស់ចៅក្រមលោកហ្វ្រង់សូវីយ៉ុងគឺរងការចាប់ប្រកាន់ពី បាត់ចំណាយលុយរាប់សែនអឺរ៉ូទៅឲ្យក្រុមគ្រួសាររបស់លោកដើម្បីធ្វើការងារដែលពួកគេមិនបានធ្វើតតែសោះយ៉ាងណាក៏ដោយគូសមីភរិយាមួយគូនេះបានបដិសេធថាមិនបានធ្វើអ្វីខុសនោះទេ
Vichubarang RFI Numping 92 MHz Simrip 92 MHz Bat Dambong Krong Presianu Neng Kempung Cham 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ FP ជាបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយវ៉ាន់សុគន្ធានៅថ្ងៃនេះសុគន្ធាបានជួបសម្ភាររលោកយងផានិតលោកលើកឡើងថាជួបសម្រាប់កំពុងតែពិចារណាប្តឹងទៅកាន់សាលាឧទ្ធរក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃជំនាញបាត់អន្តរកម្មពីឈៀងបុផាជុំវិញថ្ងៃនេះជាថ្ងៃដែ
ដែលបានបញ្ចប់ការសិក្សានៅសាលាច្បាប់ទៅផលិតអំបិលធម្មជាតិនៅក្នុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិសុខភាពនិងអនាម័យរបស់អ៊ីនសុកមិញ នៅព្រឹកមិញនេះលោកមេធាវីយងផានិតបានទៅសួរសុខទុក្ខលោកអឺតអាងហើយជួបសម្លាប់ដែលកំពុងតែឃុំខ្លួននៅពន្ធនាគារព្រៃសរដើម្បីផ្ដល់ការប្រឹក្សាផ្នែកច្បាប់ទាក់ទងទៅនឹងការប្តឹងឧទ្ធរណ៍ជំទាស់សាលក្រមរបស់តុលាការក្រុងភ្នំពេញពីបទឃាតកម្មលើលោកបណ្ឌិតកែមលីជាភ្ញៀវរបស់យើងនៅរាត្រីនេះលោកយងផានិតបានបញ្ជាក់ថាជួបសម្លាប់កំពុងតែពិចារណានៅក្នុងការប្តឹងឧទ្ធរណ៍តែមិនទាន់សម្រេចយ៉ាងណាណឡើយទេតើតានេះ
ហើយលោកមេធាវីបានអញ្ជើញទៅជួបជាមួយលោកជួបសម្រាប់ដែលត្រូវបានត្រូវការផ្នែកទូទៅតទៅទៅនឹងគិតកម្មឬលោកប្រកម្មនេះតើលោកមេធាវីនិងលោកជួបសម្រាប់នោះបានពិភាក្សារឿងអ្វីខ្លះបាទគោលបំណងសំខាន់ដែលខ្ញុំទៅជួបភាសាមួយគាត់គឺខ្ញុំចង់សួរគាត់ហើយពិភាក្សាទៅលើនិតិវិធីនិងរបៀបនៃការផ្ដល់អន្តរជាមួយខ្ញុំបានជំនឿគាត់ពីនិតិវិធីនិងសិទ្ធិរបស់គាត់ខ្ញុំជំនឿពីសិទ្ធិ แต่ก่อนเพื่อนบางคนมันสกัดเตือนนั่งจะได้ยังไงบ่สลาตัวบริษัทมันเป็นที่ก่อนมีนสุดตั้งต่อนุ่งอยากเตือนมือแค่จำปีไงได้ประกาศสาครอมจำเงินในทางกึศปีไงที่มาเผยใบขายมีเงินชนะปีก่อนน้องเปิดเตยก่อนมีนเตือนมือแค่สามสิบกว่ากึศเจียระเตยสามสิบไงจำใบก่อนกึศชาตาก่อนสกัดมันได้ยังไงนั่งเรื่องมันสกัดบางคนมันสกัดเตยก่อนมีนสุดตั้ง โดยสลาโต้นำไปเอาสลาโต้บินดึกเลือสมองเรื่องมาก่อนหลังเว้นบัดให้ก็สมรจัดยังนาฮารินเตบะเตยได้ชมชูก็ก็ดูเชียร์ในเรื่องฮาริก็ชลายจุดเดียวน้ำตาก็มันตอนบางสมัยจัดบางล้อเตยก็ส่งเตยเตยไปเรียนตะมุกเทียบตอนใต้ก็ตัวบางแบบน้ำติดได้ทางเรื่องนี้ก็มันจะมาแต่เลือบันดังอัตโต้หายก็เอาขยมรงจำก็เกิดเมื่อมาเยอะ ให้กอดขากอดมันเอาคู่สามสิบไงได้ตามตุลาการแต่กอดเตะตุลาการก็มันแต่กอดได้ท้ากอดเงินสุดดังตัวต้องอยากเตะสามสิบไงบัดลูกเอาไว้ได้กอดเลิกล้านั่นคือเงินในท่ามาตอนไงนี่กอดออกตอนถึงไงจะไปบัตรรอเตะบัดตามระยะการวิพากษ์จะมวยลูกจูบสำหรับนั้นลูกมิตรวิไอจะส่งจะกอดบันเดทากอดจ้องประดังเตะหรือก็มันจ้องเตะบ้างมือเตอร์มือเตะกอดจ้องจานเชียง จัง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 เชียงมันจังอันนี้ยังส่งมือจังทัวบ้านเดียวกันยังจังก่อนปัญหาทางก่อนนึงที่จานาจะเลือกบันดังอัตโต้จะพูดเรื่องใดบอกก่อนนั่นบ้านลงไปที่มีนกลมรุ่งท่านหนึ่งที่จูบก่อนในเปรนามวยเซนเจตินในเปรคอมมอนิบะยังมันตอนตัดตัวเลือกจะวางล้อบันท้ายก่อนท้ายยัง มันเชียร์ยืนแต่จุกกอดไอ้บ้านมุนสามตบไงก็ตีไงที่มาเผยไปแทนในชั้นนำปีปอนปะปะเตยบัดลูกเมตวิลูกจุบสำหรับได้เตรียมบ้านดักปอนตุนิกีออกมวยชีวิตในปีนี้ในปีเดลูกเมตวิบ้านแต่จุบกอดตอนนู้นแต่กอดมีสับเพียบแบบนั้นได้บ้านอาจรีบรอปรับเนี่ยสำหรับยังมันติดบ้านที่บ้านบ้าบุกติดสับเพียบจุบมุนนั่งจุบกร้อยฮะโดยเฉพาะในปุ่นยี่ตีและงัดสบัดก็ หายท่าร้องบอกก่อนตัวจีนเลยจะตายแกจองเตือนนั่งสกปรกก็ในทอมันนะปัตย์ได้กอดก่อนในโอ้ยได้แบบยงท่าปุ๊บปะไปเลยกะหกจบกาสนักนึกเอาหนึ่งจะโตหนึ่งกอดมีนหมอนหนึ่งครูนกอดครูนบัดหมอนเอาไปนี่มีนกรมครูซาหรือก็สัญญาณกอดนามเนี่ยเธอสู้สกตกอดตีบ้าเออยังมันจะมีสู้หายกอดท่ากอดอันมีนสัญญาณกอด อัพเมนเนี่ยนะได้จะสู้สกตกอดตีอันนี้กอดจีนเนี่ยโอ้ยจังกลายตาปีลูกเมทวีพตอลมันมีเนี่ยนับเซนเตบ้า
บ่าบ่าปัจจัยเพื่อจะยมเติบโตเพียงก่อนหาโดยเชื่อมีอารมณ์สบายจิตได้ในช่วงนั้นได้บานจะจูบกอดคราวที่สร้างงานการนั้นจูบกอดก็สบายจิตยมเติบเคร่งเรียกมาสมบัติหลอกหลอนก็หาโดยเชื่อมีอารมณ์จะให้ก็มือเติมมีอารมณ์สบายจิตให้ก็มีอารมณ์เกาะได้จูบกอดเอาไว้ได้เชื่อมไปจูบนั้น บ้านก็จะยอมทาก็สอบได้ก็อ่านบ้านตอนบ้านวิจารณ์อ่านจะบังหลอดเลยเหมือนกันตอนที่ให้ก็สอบเอาขยมนั่งไปจูบก่อนน้องเตี้ยในเกิดมนต์ต่อไงที่สามศพกติไงที่มาเผยใบใดใดบ้านลูกเมทวิสมเงียตะกรอยบันเต็งอันนั้นเป็นลักษณะบ่งบ้านจำนวนจำเริ่มเตลุกอึดอ่างแก่หาทาจูบสำหรับนี้ลูกเมทวิสังเกตพิณธาเมียนเพียบนามุ่ยได้เหมือนเปราะกระไดเตี้ยจมโปจนจบจากนี่บ้า อาจจะพวกยมจีไม่ดีการเพื่อจุดสำลับยมมันเคยในที่ผู้ดึงยมจุดเงียบจังดีตามตีม้าเอาไว้แต่ยมการเพื่อการเพื่อโดยตามชันเตะโดยตามการอ้างหรือว่าคงใดยังเกี่ยวกับยมการเพื่อโดยตามการอ้างบอกก่อนยมมันอาการเพื่อติดช่างในการอ้างคงจะได้มาเนี่ยฉันจะเพียบกับอ๋อในขนมจังเปรี้ยวสูดในเตาในมุนสูดในเตาเข้มอดเบียน เอาไว้กลัวไฟปูทานอิเตชีไอ้ตุนนาการของมันอิเตชีบอกตลาดกันตั้งเชียงอ่อนเงินไอ้จุดตัวห้อยก็อ่อนเงินจุดนับอ่อนทองไม่ใจเลยจะโดนตุนปัญหาพิษเพราะตัวใดมันเพราะใดได้เงินมันกินแต่เจริญอิเตชีเอาเงินตุนนาการในสายนาการเอาเงินตุนนาการไปโกงได้เงินอ่างเต้าวีซอมสอบเอาเงินขอตังไปโกงได้เงินมีจุดตัวเอาเงินขอตังอ่อนจังยึดคืนท่า เอาไว้ไว้กองกระไดงอมอ่างมาอดเงินการจุดต่อเติมนั่งพอตังแต่งลายแต่เงินในขนมสุขของเพื่อนเต้ยจังยงก็อดเงินไอจุดต่อตุยปีกองกระไดงอมได้บัดสำหรับลุงไม่ทุยปตอลนิเตวิธีบอตลาการนี่เป็นกลมอนั่นคือทัวร์ลังตรมตรอออดจะหายปะบัดนั่นยังเงียบจังการนิเตวิธีนี้โดยเฉพาะกองกระไดงอมก็ไอเดียพิษหายดมนาการนิเตวิธีก็วิสอมสอบ เอาตัวจับขยมมันมีไอจุดตัวเดินนั่งมาเกะบอตลาเกะดิบัดลงไม่ทวีโยชนะได้จมพูตลาเกะได้บ่มใบสนมเรื่องมีนิธาหนึ่งบรรทออการซื้อบังเกตเตลเนี่ยจอบแปะปอนอริกรเนี่ยเนปิกรอยขนองระบอโลกจูบสำหรับหนูบ่าการบ่มใบสนมเรื่องขยมอดเงินไอจุดตัวหายก็ขยมมันอาจเพื่อจะได้สัมพันธ์เตลการใบนมเรื่องเนี่ยกูท้าเบิกขยมปีนัดเต้าเวียมมันปะปอล เราพอจะย้อยด้วยก็มีอันติดปุ่นไอ้ดาวกงกระไดยมได้แต่ต้องปัญหาบางใบนมเรื่องคือการซื้อเกตเราเนี่ยได้แจกปอนนั่งอันนี้คือเจียตูนตีบอบริษัทนั่งตูนตีบอเนี่ยได้ซื้อเกตจุกพวกน้องโดยยมจุกในทางด้านยังน้องการเปลี่ยนตัวตามเอาไว้ได้กงกระไดยมอ่างให้เบิกน้องการเปลี่ยนบานหล่อภาษาตัวตามกับอ่างนี่คือเจียดิเจียดิแบบบอกน้องได้น้องเตยเพื่อจมพวกกงกระไดบัดลูกเมทวีเจียสำนวนจอมกรอยระบอกน้อง กินาโกดีนสำหรับเชียบาลคลังโดยชีชื่อกระบาลคลังชื่อถมิงคลังภาคกาแฟจะโพชินิธานบ่มร้าอาหารขมิ้นจิตบิจิงดำบงเกบังอ้อนในกัมพูชีหนึ่งจิตติกันไลบังการมาตะเพียบสหกรณเพียบได้กู้ปีในจักรรมประบาลลูกเนี่ยปีรามิดจิตติเนี่ยเงียบบอกแปรน้อมกี เส้นวิญญูจะกระพุ่นแต่มือกดดาบองหายปีเพียบข้อเนี้ยเราเวียงกาแฟกิมีนั่งกาแฟทอมจีดสกาวเจลัยไอกระเตงในกัมพูชีซียูเอสศักษาดำใบคุณเพียบศักษาดำใบสมัติพิบวิจิจิเวศักษาเนื้อซียูเอสสหกรณ์สารีเรียงขมายลูกบรรลัยพลายเชิญสระสระดาวขมิ้นจิตกิมีปุลแต่ต้องตรวจสอบเลขส่วนเจ็ดสัปปรมปีปีรอยไกลสัปปรมบุญปรมบุญรอยห้าสิบใบหนึ่งส่วนดับปีใบรอยดับปีรอยสามสิบบุญ ประกาศอันตรายชีพประจำเทศบาลวิชุบารังอันตรายชีพในทั้งนี้ยื่นยีปีอังเล่ได้ทั้งนี้คือจะทั้งนี้ได้ปฏิอังเล่จุนดำเนินจุดเพลกาตะการสหพิบรบปีกาดอสมาชิกพิบให้ช่วงวิ่งปรมินิยมิบารอันตรากุมปีเชียงบุพาจุนิบสุบุพาจะสะพอนบุพาในทั้งนี้ปุ่นนี้อังเล่บานพญาลิขจุเพลกาดำใบสมดาจิงปีสหพิบรบไฮแต่ปตอปีนี้ตื้อหนึ่งมีเรื่องอวัยการลางบรรดาติดจะสะพอนลิขจุบารอทาปีบารอังเล่สมจะจิงปีสหพิบรบกิทาไตรดอได้ลูกประเทศ
ក្នុងកិច្ចប្រជុំនោះមេដឹកនាំកម្ពុជារបស់បណ្ដាប្រទេសសមាជិកអឺរ៉ុបនឹងបោះឆ្នោតសម្រាប់លើគោលការណ៍ដែលគេនឹងត្រូវប្រើដើម្បីចរចាជាមួយអង់គ្លេសដែលបានសម្រេចដោយចិនពីរបស់សហព័ន្ធ ចាបន្ទាប់ពីចរចាពីឆ្នាំនេះរួចអង់គ្លេសនឹងអាចមានសេរីភាពដែលចេញពីអឺរ៉ុបបានហើយមានទេបុផា ចាសអសព័ន្ធតាមបទបញ្ញត្តិរបស់សន្ធិសញ្ញាសហភាពអឺរ៉ុបគឺថាអង់គ្លេសនឹងមានសេរីភាពដែលចេញពីអឺរ៉ុបនៅក្រៅការចរចារកិច្ចព្រមព្រៀងមួយជាមួយនឹងភាគីអឺរ៉ុបក៏ប៉ុន្តែនៅក្នុងការជាក់ស្ដែងវិញគឺថាការចរចាចង់សុំលែងរបស់អង់គ្លេសសព័ន្ធគឺវាស្មុគស្មាញហើយនឹងអាចទាមទារពេលវេលាច្រើនជាងពីឆ្នាំដែលច្បាប់បានកំណត់ទៅទៀតស្មុគស្មាញពីព្រោះថានេះគឺជាលើកទី1ហើយដែលប្រទេសសមាជិកមួយសហព័ន្ធបាន
ពីការដើរចេញរបស់អង់គ្លេសហើយនិងពីអនាគតចំណងសេដ្ឋកិច្ចរវាងអង់គ្លេសហើយនិងអឺរ៉ុបផងពលគឺក្នុងរយៈពេលពីឆ្នាំនេះអង់គ្លេសអាចចរចាសម្រាប់បានដើរចេញពីសហភាពអឺរ៉ុបហើយជាមួយគ្នានោះអង់គ្លេសក៏អាចរកឲ្យបាននូវកិច្ចព្រមព្រៀងមួយទៀតស្ដីពីការសហការថ្មីមួយជាមួយនឹងសហភាពអឺរ៉ុបនៅក្នុងនាមជាប្រទេសដៃគូក៏ប៉ុន្តែមិនមែនក្នុងនាមជាប្រទេសសមាជិកអឺរ៉ុបតទៅទៀតជំហរចង់បានរបស់អង់គ្លេសសព្
ហើយនៅក្នុងដំណាក់កាលចរចាលែងលះនេះគឺថាភាគីអឺរ៉ុបសហព័ន្ធចង់ឲ្យអង់គ្លេសនឹងបញ្ជាឲ្យបានច្បាស់ពីជោគវាសនារបស់ប្រជាជនអឺរ៉ុបដែលសប្តាហ៍ថ្ងៃកំពុងតែរស់នៅធ្វើការនៅក្នុងទឹកដីអង់គ្លេសសប្តាហ៍ថ្ងៃនេះគេបានប៉ាន់ប្រមាណថាមានប្រជាជនអឺរ៉ុបប្រមាណ3លាននាក់រស់ហើយនឹងធ្វើការនៅក្នុងទឹកដីអង់គ្លេសអឺរ៉ុបដល់សប្តាហ៍ថ្ងៃនេះគេថានយោបាយរដ្ឋមន្ត្រីអង់គ្លេសលោ
ដែលអង់គ្លេសបានជំពាក់សន្យាត្រូវបងឲ្យសហភាពអឺរ៉ុបភាគីអង់គ្លេសវិញក៏បានបង្ហើបរួចហើយថាខ្លួននឹងមិនបងប្រាក់សងដោយច្រើនសន្ធឹកសន្ធាប់ទៅតាមការទាមទារអឺរ៉ុបនោះទេហើយចំណុចចុងក្រោយមួយទៀតដែរដែលអឺរ៉ុបចង់ឲ្យអង់គ្លេសបង្ហាញឲ្យច្បាស់ឲ្យសព្វ័នគឺព្រំដែនពន្ធរវាងទឹកដីអ៊ីស្លង់ខាងជើងរបស់អង់គ្លេសជាមួយនឹងសហភាពអឺរ៉ុបនៅក្រៅពេលដែលអង់គ្លេសនឹងលែងជាសមាជិករបស់សហភាពអ
ដែលស្ថិតនៅជាសមាជិករបស់សហភាពអឺរ៉ុបនោះបុផាហើយម្យ៉ាងទៀតការចរចាក៏មានលក្ខណៈស្មុគស្មាញទៀតហើយអ្វីបានជាអង់គ្លេសនៅតែចង់ដើរចេញពីសហភាពអឺរ៉ុបដូច្នេះហើយបើចរចាពីឆ្នាំហើយនៅតែមិនអាចសម្រេចលែងលក្ខណៈបាននោះតើអង់គ្លេសនឹងសហភាពអឺរ៉ុបប្រុងគិតយ៉ាងម៉េចបន្តទៀតតើអង់គ្លេសនឹងត្រឡប់ស្ថិតទៅជាសមាជិករបស់អឺរ៉ុបដដែលឬក៏យ៉ាងណាដែរ
ចាសសព្វ័នអង់គ្លេសនិងសហភាពអឺរ៉ុបអាចនឹងមិនអាចរកឃើញកិច្ចព្រមព្រៀងមួយនៅក្នុងរយៈពេលពីឆ្នាំនៃការចរចានេះគឺជាសញ្ញារយោដែលអាចទៅរួចសព្វ័នសូម្បីតែនាយករដ្ឋមន្ត្រីអង់គ្លេសលោកស្រីទេរីសាមេក៏ធ្លាប់បាននិយាយរួចហើយដែរថាគេសុខចិត្តគ្មានកិច្ចព្រមព្រៀងជាជាងមានកិច្ចព្រមព្រៀងមួយដែលអាក្រក់ធ្វើឲ្យអង់គ្លេសនឹងបាត់ប្រយោជន៍ក៏ប៉ុន្តែក្រុមប្រឹក្សារបស់លោកដូណាល់ទូស្គវិញបានព
ដែលមានការប្រកាសថាភាគីទាំងពីរអាចចរចារយៈពេលពីឆ្នាំនិងអាចពន្យាពេលចរចាទៅមុខទៀតបើសិនជាចាំបាច់ក៏ប៉ុន្តែបើសិនជានៅក្នុងពេលពន្យាពេលភាគីទាំងពីរនៅតែមិនចុះសម្រុងគ្នារកមិនរកមិនឃើញនៅកិច្ចព្រមព្រៀងគឺថាទីនោះគឺថាប្រកាសជា ភាពអនាធិបតេយ្យនឹងកើតមានជាមិនខានពីព្រោះថាគេនៅតែមិនអាចដោះស្រាយបញ្ហារបស់ជនជាតិអឺរ៉ុបដែលរស់នៅអង់គ្លេសអង់គ្លេសលែងជាសមាជិករបស់អសហភាពអឺរ៉ុបក៏ប៉ុន្តែអង់គ្លេសនៅតែជាប់កាតព្វកិច្ចសងលុយដែលខ្លួនជំពាក់អឺរ៉ុបសេនារីយ៉ូដ៏អាក្រក់នេះសម្គាល់គ្មានភាគីណាមួយចង់បានទេទាំងអឺរ៉ុបគឺថាមិនចង់ជាបែកកអឲ្យអង់គ្លេសសងប្រាក់បំណុលទាំង60ពាន់លានអឺរ៉ូក្នុងពេលតែមួយចំណែកឯអង់គ្លេសវិ
ជាមួយនឹងសហភាពអឺរ៉ុបអង់គ្លេសគឺថាបានសម្រេចចិត្តដែរចេញពីសហភាពអឺរ៉ុបគឺដើម្បីកិច្ចចេញពីកាតព្វកិច្ចបង់ប្រាក់ពិភាកទានទៅឲ្យអឺរ៉ុបនិងដើម្បីទាមទារសេរីភាពឲ្យតុលាការរបស់ខ្លួនឡើងវិញលើពីនោះគឺថាអង់គ្លេសមិនចង់ទទួលជូនអន្តរប្រវេសន៍ទៅតាមការកំណត់របស់សហភាពអឺរ៉ុប ក៏ប៉ុន្តែយ៉ាងណាក៏ដោយសព្វខាន់អង់គ្លេសគឺថានៅតែសម្លឹងចង់បានប្រយោជន៍ពីទីផ្សារអឺរ៉ុបដែលមានអតិថិជនដល់ទៅជាង500លានអ្នកហើយនឹងជាទីផ្សារដ៏ធំមួយរបស់ផលិតផលអង់គ្លេសជាពិសេសឡានរបស់អង់គ្លេសតែម្ដងអនុញ្ញាតថាអង់គ្លេសគឺថាចង់ដើរចង់ងើបឲ្យរួចពីកាតព្វកិច្ចចាប់ចងរបស់អឺរ៉ុបក៏ប៉ុន្តែអង់គ្លេសនៅតែសម្លឹងចង់បានប្រយោជន៍ពីទីផ្សារសេដ្ឋកិច្ចរបស់អឺរ៉ុបការចង់បានទាំងមេ
ស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នក បច្ចុប្បន្ននេះយុវជនខ្មែរជាច្រើនបានចាប់ផ្ដើមងាកមកធ្វើអាជីវកម្មដល់ខ្លួនឯងកញ្ញាធុងធីតាក៏ថិតនៅក្នុងចំណោមនោះដែរដែលរៀនចប់បរិញ្ញាបត្រផ្នែកច្បាប់និងអនុបណ្ឌិតគ្រប់គ្រងរដ្ឋបាលសាធារណៈកញ្ញាធុងធីតាបានសម្រេចចិត្តបោះបង់អាជីពផ្នែកនេះចោលហើយបែរទៅជាផលិតអំបិលធម្មជាតិហើយថ្ងៃហៅខ្យល់នៅខេត្តកំពតដោយមានមហិច្ឆតាចង់ឲ្យអំបិលកំពតឆ្លលិឆាអន្តរជាតិហេតុអ្វីបានជាយុវតីរូបន
ខ្ញុំមានចំណេះខាងច្បាប់មែនប៉ុន្តែដោយសារតាំងពីដើមមកគឺខ្ញុំចូលចិត្តខាងផ្នែកអន្តរប្រណូស៊ីបខាងធ្វើចំនួនខាងធ្វើពាណិជ្ជកម្មហ្នឹងហើយទីពីរហ្នឹងគឺខ្ញុំឃើញឱកាសច្រើនតាក់ទងជាមួយនឹងការធ្វើអំបិលហ្នឹងបានខ្ញុំចាប់ផ្ដើមតាំងវាជាឱកាសមួយល្អសម្រាប់ខ្ញុំដោយសារហេតុអីទីមួយដោយសារពីមុនខាងអំបិលនេះយើងជាលក្ខណៈជា Family Business ហើយខ្ញុំសង្កេតឃើញថាទីផ្សារអំបិលនៅស្រុកខ្មែរយកអត់តាន់បានទូលំទូលាយប្រមាណទេជាងខ្ញុំគិតថាវាជាឱកាសមួយដែលខ្ញុំអាចលុកឈានជើងទៅដល់ទីផ្សារមួយមិនថាទីផ្សារក្នុងស្រុកហើយនិងទីផ្សារអន្តរជាតិនេះគឺជាការពន្យល់របស់កញ្ញាធងធីតាពីការសម្រេចចិត្តរបស់នាងទុកសញ្ញាបត្រអនុបណ្ឌិតគ្រប់គ្រងរដ្ឋបាលសាធារណៈហើយងាកទៅផលិតអំបិលធម្មជាតិនៅខេត្តកំពតការសម្លឹងឃើញឱកាសជាហេតុផលមួយប៉ុន្តែសំខាន់
ពលរដ្ឋខ្មែរបានទទួលទានអំបិលដែលមានគុណភាពល្អអំបិលរបស់យើងមានការប្រកួតប្រជែងខ្លាំងនៅលើទីផ្សារអ្នកខ្លះគេនាំចូលអំបិលមកគាត់មានលក្ខណៈសស្អាតជាលក្ខណៈអំបិលរោងចក្រអញ្ចឹងខ្ញុំគាត់ថាតើយើងអាចធ្វើអ្វីបានខ្លះជាមួយនឹងអំបិលធម្មជាតិដែលយើងមានសាប់តែម្ដងអញ្ចឹងហើយបានខ្ញុំបង្កើតកម្រិតមួយថា ចុះបើសិនជាខ្ញុំវេចខ្ចប់លក្ខណៈអនាម័យវេចខ្ចប់មានលក្ខណៈថែគេជាងស្អាតមានការប្រកួតប្រជែងជាមួយគេតើហេតុអីបានយើងមិនធ្វើវាអញ្ចឹងវាជាចំណុចមួយដែលខ្ញុំគិតថាតើខ្ញុំអាចធ្វើអ្វីបានខ្លះសម្រាប់ប្រជាជនក្នុងស្រុកទាំងអស់ដើម្បីឲ្យគាត់យល់ដឹងថាការប្រើប្រាស់ផលិតផលធម្មជាតិហ្នឹងគឺវាល្អជាងផលិតផលមួយចំនួនដែលជាផលិតផលរោងចក្រដែលជាផលិតផលដែលគាត់ជួនកាលគាត់អាចប្រើប្រាស់គីមីផ្សេងៗ
ខ្ញុំគាត់ថាខ្ញុំគួរតែធ្វើអ្វីមួយសម្រាប់ប្រជាជនខ្ញុំចាប់ប្រឡូកនៅក្នុងការងារផលិតអំបិលនៅឆ្នាំ2016រហូតមកដល់ពេលនេះកញ្ញាថងធីតាបានប្រែក្លាយអាជីវកម្មគ្រួសារដែលមានខ្សែអំបិលស្រាប់ទៅជាសហគ្រាសផលិតនិងវេចខ្ចប់អំបិលដែលមានស្តង់ដានិងមានអនាម័យមានបទពិសោធន៍ផ្នែកច្បាប់ខ្លះជំនួយខ្លះនិងមានការជំរុញពីគ្រួសារទៀតកញ្ញាធីតាគ្មានរួញរាសោះនៅពេលចាប់ផ្ដើមការងារជានាយកគ្រប់គ្រងសហគ្រាសផលិតអំបិលរបស់គ្រួសារ ខ្ញុំតាំងតែតាក់ខ្លួនឯងជាភាសាអង់គ្លេសអញ្ចឹងខ្ញុំdream big start from small but most of all start now ចង់និយាយថាកាប់មិនចាញ់ខ្ញុំធំខ្ញុំគិតថាធំដោយសារយើងចង់ប្រម៉ូទទៅពិភពលោកឲ្យស្គាល់ថាអំបិលខេត្តកំពតហ្នឹងគឺវាមានល្អមែនតើខ្ញុំចង់ប្រម៉ូទជុំវិញពិភពលោកប៉ុន្តែដោយសារអានេះគឺជាមហិច្ឆតាធំមួយខ្ញុំប៉ុន្តែខ្ញុំចាប់ផ្ដើមពីអ្វីដែលទូច ពីឥឡូវនេះតើដោយសារវាជាសកម្មទូចមួយមិនមែនជារោងចាក់ធំដូចគេដែលគេត្រូវinvestment investment ឬច្រើនរាប់លានឯងពួកខ្ញុំគឺចាប់តាំងពីទូចហើយខ្ញុំចាប់តាំងធ្វើវាឥឡូវហ្នឹងពីពួកខ្ញុំឃើញថាមនុស្សវ័យចំនួនក៏តែនិយាយគាត់ថាគាត់ចង់រកស៊ីគាត់ចង់រកស៊ីក៏តែនិយាយគាត់ថាគាត់ចង់រកស៊ីប៉ុន្តែនៅពេលដែលគាត់គាត់ថាគាត់រកស៊ីអីគាត់រកស៊ីហើយគាត់ថាក៏អត់មានដើមទុនក៏មានដើមទុនហើយគាត់ថានៅពេលដែលគាត់មានដើមទុនគ
chắc hai bạn nhóm cắt tha nhóm bạn ai thôi chẳng bàn với phụ nhóm cắt tha bởi xin chỉ nhóm trăng ban là tại phải lấy mỗi nhóm cô đồ vì phụ nhóm tự tôi có thà vì muốn nhóm thọ cật này nhóm cật tha nhóm trăng hỏi nắng tay nhóm nơi tại cật tha nhóm ban thôi giờ cam phía về chắc hai nhóm cắt tha nhóm cô tại phải đồ à tầm đó bao nhóm phải đồ à phải cầm được bao nhóm cầm tha nhóm cô tại xã là bong ໄວຕະບັດໃຕ້ນີ້ຄືຊິການຖືຈຳນວນປន្តែກະຍາທົ່ງທິດາອ້າງຖ້າຄົນມັນແມ່ນສຳລັງຄືນແຕ່ປະຈຳນວນນຸເທກະຍາບານເລືອກຫຼັງປີມະຫິດຕາຂອງຄົນໄດ້ຈ້ອງເອົາພິພົບໂລກສະກົນອໍາເພີທໍາມະຈິຂອງຄົນໃນຈ້ອງຊ່ວຍບັງກັດໂອກາດການງານສຳລັບປະຊາປະຊາຄົນທາງທິດພົງຂ້ອຍຖືຈຳນວນແມ່ນຂ້ອຍຖືອັນເຕີປະເນີຊິບ ແລະລັກນະອັນຕະປະເນີຊິບແມ່ນປន្តែຍັງກໍມີກຳນັດຫນຶ່ງຖ້າຂ້ອຍມັນຈຸຍປະຊາຊົນຍັງຕັ້ງອໍຈັ່ງນັ້ນແລະໃສ່ຍັງອາດຕັ້ງຍັງອາດຢໍອາປະຕິພົນທໍາມະຈິດຕ່າງອັນນັ້ນດັ່ງໃດຈຸຍຈຸຫນ່ວຍດາສຸຂະພິບຂອງກອດທີ 2 ຄືຍັງອາດຈະຊ່ວຍໄປໄດ້ບໍ່ຊັ້ນຈະຄົນກະໄນອໍາເບິ່ງຈັ່ງຕ້ອງບານທີ່ຕຕູສຄອນໃນໂລກພິພົບໂລກ มันท่าขนมซอกมันท่าพิภพโลกยิ่งกระทาไปเจี๊ยบปอรวดคือกอดอาจมีเพลย์จานขนมแกมังเกลเนยจีบเพียบประจำไงบอกกอดแต่งอ่อนนักบ้านคือไว้ได้ยิ่งกระดุมปังกูชมรถยนต์ท่าปัจจุบันนี้สักครีพพลัดดัมเบิลระบายยูวิตัยทงทีดามันตรำแต่วิกจอบอัมเบิลดัมเบิลลุกขนมสระปนเตก็มีพองได้กาสฟาสไฟร์ดอกตีบซาอันตรายเจี๊ยบสำหรับอัมเบิลหนึ่งแกอัมเบิลทอมจีระบอกไม้ขณะเดลกาประกวดประเจนภายในคุณภาพมันเซมินเตปันใต้มีแต่กา ประกวดประเจนภายในดําไลการปัจจุบันศึกษาไปเลยปัญหาตีซาต่างๆนั้นโดยគ្នាบ้านយើងឈានជើងទៅដល់ដំណាក់ការនៃការធ្វើ production ទាំងអស់ហ្នឹងហើយដោយសារទីមួយដោយសារខ្ញុំទទួលស្គាល់ថាការប្រកួតប្រជែងរបស់ខ្ញុំទីមួយគឺយើងជាផលិតផលទីមួយថ្មីនៅក្នុងប្រទេសដែលថាយើងមានអនាម័យមានការវិចខ្ចប់ស្អាតបាតដែលអ្នកដតីគាត់មើលមកគាត់ថាហឹមបើលុបថាជាថ្លៃខ្លាំងពេកហ្នឹងគាត់អាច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 អ
ខ្ញុំគាត់ថាខ្ញុំមិនអាចធ្វើអញ្ចឹងបានពុយពួកខ្ញុំគាត់ថាបើសិនជាខ្ញុំចង់ប៉ុន្តែទទួលស្គាល់ថាគឺគាត់អាចទទួលយកបានខ្ញុំទទួលស្គាល់ថាការប្រកួតប្រជែងរបស់ខ្ញុំនៅលើទីផ្សារគឺមានដោយសារនៅលើទីផ្សារអំបត្តិគាត់នាំចូលមកជាបរិរងចាក់ជាអីដែលយើងទទួលដឹងថាបរិរងចាក់គឺខុសប្លែកពីបើធម្មជាតិអញ្ចឹងហើយបាន តើតុងមួយតម្លៃគឺជាការប្រកួតប្រជែងរបស់ខ្ញុំផ្ទាល់តែម្ដងអញ្ចឹងហើយខ្ញុំព្យាយាមធ្វើយ៉ាងណាគឺខ្ញុំទៅតែប្រម៉ូតការផ្សព្វផ្សាយឲ្យគាត់យល់ពីថាតើអំបិលធម្មជាតិរបស់យើងនឹងផ្ដល់ផលប្រយោជន៍អីខ្លះដល់សុខភាពកញ្ញាធងធីតាបន្តតើអ្វីដែលខ្ញុំសិក្សាមនុស្សម្នាក់ក្នុងមួយថ្ងៃគឺគាត់ទៅទទួលទានអំបិលកន្លះស្លាបព្រាជារឿងមិនខ្លាចគឺគាត់ទៅតែញ៉ាំអំបិលតែម្ដងហើយ បើសិនជាយើងប្រើប្រាស់អំបិលខុសមានថាយើងហាក់បីដូចជាសន្សំអាជាតិពុលអាជាតិគីមីទាំងអស់នៅក្នុងខ្លួនអញ្ចឹងប៉ុន្តែបើសិនជាគាត់ប្រើប្រាស់អំបិលទៅជាលក្ខណៈអំបិលធម្មជាតិហើយអនាម័យមានតែគាត់ជំនួយសុខភាពមែនទែនតម្លៃគឺខុសទៅជាគ្នាបន្តិចមែនប៉ុន្តែគាត់អាចសន្សំអាសុខភាពដែលគាត់មាននឹង
ជាជាងអាប្រាំ8ខអំបិលធម្មជាតិប្រកបដោយគុណតម្លៃជួយដល់សុខភាពនេះគឺជាចំណុចខ្លាំងនិងជាឱកាសនៃផលិតផលអំបិលរបស់កញ្ញាធុងធីតាដែលនាងជឿថាអាចតេទាញចិត្តអ្នកទទួលទានបានបើទោះបីជាមានតម្លៃថ្លៃបន្តិចក៏ដោយតាមរយៈបទពិសោធន៍នៃការបង្កើតសហគ្រាសផលិតអំបិលនេះកញ្ញាធុងធីតាបានលើកទឹកចិត្តឲ្យយុវជនខ្មែរដែលចង់ធ្វើអាជីវកម្មសម្លឹងមើលឱកាសនៃការធ្វើជំនួញហ៊ានប្រថុយហើយកុំរារែក បើសិនជាគាត់មានឱកាសគាត់ឃើញឱកាសហើយគាត់មានសមត្ថភាពទៀតខ្ញុំគាត់ថាគាត់គួរតែភៀនប្រថុយប្រថុយយ៉ាងម៉េចពីព្រោះខ្ញុំក៏លែងមើលថាអ្នកណាក៏ដោយនៅពេលដែលគាត់ធ្វើ ខ្ញុំសាកល្បងពីទួយដូចគ្នាខ្ញុំវិកខ្ចប់ជាលក្ខណៈផ្លាស្ទិកស្បងធម្មតានៅពេលដែលតាំងពីពណ៌ថ្ងៃមុនក៏ បានសិនជាខ្ញុំធ្វើឲ្យខ្ញុំនឹងខ្ញុំកថាញោមអត់ប្រាជ័យហើយប៉ុន្តែបើសិនជាវាដំណើរការមិនល្អឬយ៉ាងម៉េចខ្ញុំកថាខ្ញុំរៀនពីបទពិសោធន៍នឹងបានច្រើនលោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២មួយម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកចាប់ពីម៉ោង 7 ព្រឹកស្អែកសូមអរគុណរងសារបានជួយបញ្ជាខាងផ្នែក